ទូការរិះគន់ប៉ូលីសចរាចរណ៍នាំគ្នាដកបារះក៏ដៅភ្លាមក្រោយបង្កបញ្ហាជាមួយពលរដ្ឋមហាជនកំពុងផ្ទុះការចាប់អារម្មណ៍ក្រោយស្ត្រីម្នាក់ដែលបានប្រើគណនីឈ្មោះ Lai គង្គាបានបង្ហោះវីដេអូប៉ូលីសចរាចរណ៍មួយក្រុមនៅលើបណ្ដោយផ្លូវជាតិលេខ3មិនមានទំនួលខុសត្រូវដោយមានបញ្ហាបានរើបបារះក៏ដោយចេញភ្លាមដោយមិនមានដំណោះស្រាយជូនពលរដ្ឋឡើយបើតាមលោកផេងវណ្ណៈបានឲ្យដឹងថាមន្ត្រីនគរបាលចរាចរណ៍ខេត្តកណ្ដាលរត់ចោលគោលដៅបាញ់លបឿនបន្ទាប់ពីបង្កបញ្ហាជាមួយប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវរួចមកហេតុការណ៍នេះបានកើតឡើងនៅផ្លូវជាតិលេខ3ស្ថិតនៅឃុំអន្លង់រមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលថ្ងៃទី2ខែមេសាឆ្នាំ2025មូលហេតុគឺមន្ត្រីនគរបាលចរាចរណ៍ដែលឈរពូនស្ទាក់នៅផ្លូវជាតិលេខ3បានស្ទុះចេញមកខាត់រថយន្ត Pick-up Ford មួយគ្រឿងដែលកំពុងបើកបរត្រឹមត្រូវតាមល្បឿនកំណត់ម្ចាស់រថយន្ត Ford បានជន់ហ្វ្រាំងភ្លាមស្រាប់តែមានរថយន្តមួយគ្រឿងទៀតបើកមកបុករថយន្ត Ford ពីក្រោយឃើញហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បែបនេះមន្ត្រីចរាចរណ៍ដែលជាអ្នកបង្កហេតុមិនបានចុះវាស់វែងដើម្បីរឹតដំណោះស្រាយឲ្យប្រជាពលរដ្ឋទេបែរជានាំគ្នាបើករថយន្តកិច្ចចេញពីគោលដៅតែម្ដងទង្វើរបស់មន្ត្រីនគរបាលចរាចរណ៍ទាំងនោះត្រូវបានមហាជនរិះគន់យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមព្រោះតែមន្ត្រីទាំងនោះមិនបានទទួលខុសត្រូវលើទង្វើរបស់ខ្លួនពាក់ព័ន្ធទង្វើខាងលើលោកឧត្តមសេនីយ៍តូឈឹងសុចិត្តស្នងការនគរបាលខេត្តកណ្ដាលកំពុងស្រាវជ្រាវរកការពិតប្រសិនបើរកឃើញមន្ត្រីចរាចរណ៍ស្ថិតក្រោមឱវាទរបស់លោកធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋពិតប្រាកដមែនលោកនឹងមិនយោគយល់ទេគឺត្រូវដាក់វិន័យកងកម្លាំងនគរបាលជាតិឲ្យធ្ងន់ធ្ងរបំផុត